ជំរាបសួរសួស្តីទាំងអស់គ្នាស្វាគមន៍ខ្សែរឿងលោកគ្រូប៉ែតកែសុផឆាជវូភាគទី3តាមមកនឹងជួយដល់សាច់រឿងអានមីនសំពឹងដល់ទាំងអស់គ្នាដែលមិនទាន់អត់ Subscribe Channel Admin ណាកុំភ្លេចជួយ Like និង Subscribe Channel Admin មួយផងណាហើយចង់ភាក់មុនលោកគ្រូប៉ែតឆាជវូស្រាប់តែមានឡានមួយបើកមកចង់បំបុកគេហើយគេក៏សម័យឃើញថ្ងៃដែលសង្សាររបស់គេខលមកជាលើកចុងក្រោយឆាជវូក៏ឡានបុកដែរហើយនៅពេលបច្ចុប្បន្ននេះសំណាងណាបានប៉លីសមីនចុងនាងបើកឡានមិនស្ទាក់មុនហើយឡានជន់ល្មើសវិញគេបើកគេខ្លួនបានតែឆាជវូគេភ័យនៅដួលចិត្តឡានហើយមានសុងក៏ទៅសួរចុងវូចុងវូមិនអាចក្រកឡើងខ្លួនឯងបានអត់ហើយនាងក៏ហុចដៃនាងឲ្យចុងវូតោងក្រកឡើងហើយចុងវូគេក៏បានសម័យដល់សងសារបស់គេនាងតែងតែសួរចុងវូកើតអីអត់ហើយនាងហុចដៃឲ្យចុងវូចាប់ក្រកឡើងរឿងក៏កាន់មកដល់ឆាចុងវូគេមកដល់ផ្ទះវិញហើយហើយមានសុងក៏តេតឹងទៅសួរថាចុងវូនឹងមិនយ៉ាយហើយចុងវូគេមិនអីទេគេដល់ផ្ទះហើយតែគេឆ្ងល់ខ្លាំងណាស់តើម៉ែរឿងអីកើតឡើងចំពោះឡាននោះហាត់អីក៏នាងមកដល់ទីនោះដែរហើយយាយចុងក៏បានប្រាប់ឡានហ្នឹងជាឡានចោលលួចហើយខ្ញុំឃើញឡានហ្នឹងបើកតាមលោកពីមទីពេទ្យមកទៅខ្ញុំមកបើកតាមមកអញ្ចឹងហើយចំពោះអ្នកបើកបោវិញកំពុងតែសើមកេនស្រាវជ្រាវបន្តមកកាំងហោគេកម្មរេការគេសួរនាំម្ចាស់ឡានហើយរបស់របស់នៅក្នុងឡានมันបាត់ទេហាត់អីក៏គេហ្នឹងលួចឡានគេមកអញ្ចឹងតែមានកូនបំណងអីអញ្ចឹងហើយមានសុងនាងក៏បានសម័យនាងបើកឡានទៅមទីពេទ្យចាំពេលឲ្យលោកគ្រូពេទ្យគាត់ចេញមកដែរហើយក៏ឃើញឡានហ្នឹងបើកតាមមកតែម្ដងដោយសារតែនាងឃើញភិនភ័ក្រអ្នកបើកឡានហ្នឹងដូចជាជន់សងសាយដែលសម្រាប់លោកណាមតើបនាងបើកឡានតាមមកដែរហើយនៅតាមផ្លូវហ្នឹងក៏តាក់តងឲ្យគ្នារបស់នាងឆៃផ្លាក់លេខឡានហ្នឹងមើលដែរហើយគ្នារបស់នាងក៏រាយការណ៍មកឡានហ្នឹងត្រូវបានគេរាយការណ៍ថាលួចឯងកាលពី1ម៉ោងមុនតើបនាងបានបើកឡានតាមពួកគេទាំងពីរនាក់ហើយបានជួយឆាយជុំវូអត់ទាន់ពេលហើយកាំងហោគេក៏ឆែកមើលកាមេរ៉ានៅក្នុងប្រអប់ខ្មៅហើយក៏សួរមីនចុងមីនចុងក៏ឃើញម្ដងម្នាក់ហ្នឹងដូចបដោះនៅក្នុងកាមេរ៉ាសុវត្ថិភាពមកផ្ទះម្លប់ណាមែនបានជានាងតាមមកអញ្ចឹងហើយមីនចុងនាងសង្ស័យអញ្ចឹងមែនតាហើយនាងក៏ឲ្យកាំងហោទៅបដិទ្ធកាមេរ៉ាសុវត្ថិភាពម្ដងកន្លែងចោលលួចឡានហ្នឹងម្ដងទៀតហើយសាច់រឿងក៏កាត់មកដល់តារាស្រីម៉ូដែលមួយក្រុមពួកគេទាំងអស់គ្នាកំពុងតែប្រឡង KBUT មួយដែរហើយដល់ពេលថតរូបសញ្ញាជាងថតនឹងរសតារារូបក្រហមនៅខាងណានាងញញឹមស្អាតជាងគេតែម្ដងក្នុងចំណោមតារាម៉ូដែលទាំងអស់ហើយក៏មានតារាផ្សេងនឹងពេបជ្រាយឲ្យនាងផងដែរហើយពេលថតចប់ជាងថតក៏ហៅនាងមកមើលរូបថតដែរហើយនាងឡើងមញ៉ាក់មញ៉ាក់ដល់ជាងថតតែម្ដងធ្វើឲ្យអ្នកចូលរួមដែរនឹងពួកគេច្រៀងជាមួយនាងជាខ្លាំងបន្ទាប់មកហើយយ៉ាងនាងក៏ចូលទៅសងំនៅបន្ទប់ទឹកផុសរូបខ្លួននាងដើម្បីឲ្យអ្នកគ្រប់ត្រួតជួយបោះឆ្នោតឲ្យនាងផងដែរហើយស្រាប់តែមានអ្នកនៅខាងក្រៅបន្ទប់ទឹកក៏បាននិយាយដើមហេចុងថាហេចុងនោះត្រូវបានគេបណ្ដេញចេញពីក្រុមហ៊ុន JX Model កាលពីឆ្នាំមុនតើនាងមានរឿងអីកើតឡើងចេះហើយស្រាប់តែមានអ្នកតាក់ទងមកហើយនាងដើរប្រាក៏និយាយទូសាប់ប្រើក៏ជួបជាមួយអ្នកមីងម្នាក់ហើយមិនដឹងអ្នកមីងហ្នឹងក៏ចង់ធ្វើអីទេហេចុងសួរនាំអីក៏គាត់មិននិយាយដែរហើយគាត់ក៏ថាហេចុងជាស្រីអាក្រក់ហើយក៏ចេះទឹកអាស៊ីតដាក់ហេចុងតែម្ដងតែអ្នកមីងម្នាក់ហ្នឹងមិនអាចរត់រួចទេត្រូវបានក្រុមការងារចាប់គាត់បានហើយអ្នកគ្រប់គ្នាដល់ទីនោះឡើងចលាចលតែម្ដងហើយក៏មានពោះមានយ៉ាងក្តៅកគុកចុះផ្សាយបេក្ខជនប្រឡង KBUT ត្រូវបានស្ត្រីចំណាស់អាយុ40ឆ្នាំមកចាស់តកស៊ីដាក់នាងហើយស្ត្រីចំណាស់ម្នាក់ហ្នឹងក៏ត្រូវគេចាប់នៅកន្លែងកើតហេតុហ្នឹងតែម្ដងហើយកាំងហោក៏សួរចម្លើយជនល្មើសតែជនល្មើសមិននិយាយអីសោះហើយកាំងហោក៏សួរហេតុអីក៏អ្នកមីងហ្នឹងតែសួរនឹងអញ្ចឹងហើយអ្នកមីងម្នាក់ហ្នឹងដៃគាត់ដល់សបុលកសែងរហូតហើយគាត់ក៏បាននិយាយថាគាត់ដល់ធ្វើការជាស្ត្រីមេផ្ទះតែម្ចាស់ផ្ទះថ្ងៃហ្នឹងប្រាប់ឲ្យគាត់មិនបាច់ទៅសម្អាតនោះទេហើយគាត់ដល់ក៏បានដើរលេងថ្ងៃហ្នឹងអាកាសធាតុល្អខ្លាំងណាស់ហើយកាំងហោគេក៏ត្រឹងត្រង់គេក៏បង្ហាញរូបរកឲ្យគាត់មើលគាត់ដល់បានទៅកន្លែងគេថតកម្មវិធីហ្នឹងតាំងពី30នាទីមុនហើយតាមមើលហេចុងរហូតគាត់ឃើញរូបហេចុងហើយគាត់ក្រសាហេចុងស្អាតខ្លាំងណាស់ហើយរាងរបស់នាងស្លីមទៀតចាស់នាងគឺជាពីណាគេខ្ញុំអត់ចាំអត់និយាយខ្ញុំមកសួរអញ្ចឹងហើយគាត់ដល់ធ្វើសើចញឹមញឹមមិនដឹងថាគាត់ដឹងមិនចាំពិតមែនឬក៏គាត់មានបំណងចាណាឯនៅមន្ទីរពេទ្យកូនលោកណាមករកចុងវូដល់មន្ទីរពេទ្យតែម្ដងហើយក៏សួរចុងវូបរោះជាខិតតកដល់សម្រាប់ប៉ារបស់នាងគឺជាពីណាគេហើយចុងវូគេឆ្ងល់ខ្លាំងណាស់ហើយនាងក៏បានប្រាប់ដោយសារតែនាងបានលឺអ្នកសើបអង្កេតនិយាយកាលពីម្សិលមិញបរោះម្នាក់ហ្នឹងបានសម្រាប់លោកណាមហើយមានបំណងឲ្យពាក់ព័ន្ធជាមួយនឹងលោកគ្រូពេទ្យឆាចុងវូហើយនាងក៏ប្រាប់ចុងវូដោយសារតែបានកាមេរ៉ាពីក្នុងឡានមកនៅមុខផ្ទះរបស់នាងនៅយប់ដែលប៉ារបស់នាងបានស្លាប់ហើយចេញឲ្យមីនយ៉ុងនាងមកភាពវីដេអូមើលបរោះម្នាក់ហ្នឹងជាបរោះតែម្នាក់ដែរអត់បរោះដែលចេញពីផ្ទះរបស់លោកណាមហើយនៅអ្នកលួចឡាននោះហើយដោយសារវីដេអូខ្លីពេកហើយកាមេរ៉ាផ្ទះលោកណាមវិញជាប្រភេទកាមេរ៉ាសេរីចាក៏មិនអាចបង្ហាញរូបភាពឲ្យច្បាស់ជាងនេះគ្រាន់តែបញ្ជាក់ដឹងថាកពស់ពួកគេប្រហាក់ប្រហែលគ្នាតែក៏មិនច្បាស់ដែរថាគេជាមនុស្សតែម្នាក់ធ្វើឲ្យមីនយ៉ុងនាងឡើងកញ្ញាញ់ខូទៅហើយហើយពេលនាងចេញមកវិញសពតែជួបជាមួយនឹងគ្រូពេទ្យជុងវូនាងឆ្ងល់ខ្លាំងណាស់ហាក់ដែរក៏គ្រូពេទ្យមកអញ្ចឹងហើយជុងវូគេចង់ដឹងបរោះដែលលួចឡានកាលពីថ្ងៃមុនហើយនឹងរឿងដែលលោកណាមបានស្លាប់តែគាត់អត់បានធ្វើអត្តក
ធាតពិតមែនអត់ហើយមីនយ៉ុងនាងក៏សុំឲ្យចុងវូទៅញ៉ៃជាមួយនាងនៅខាងក្រៅស្ងាត់ស្ងាត់ហើយមីនយ៉ុងក៏ប្រាប់លោកគ្រូប៉ែនចំពោះលោកណាំវិញមិនដឹងថាគាត់ធ្វើអត្តឃាតឬជាយ៉ាងណាទេដោយសារតែគ្មានផតតាបញ្ជាក់ហើយចុងវូក៏ចង់ដឹងបរោះដល់ចេញពីផ្ទះរបស់លោកណាំគឺជាបរោះដែលតាមគេហ្នឹងមែនហើយរឿងហ្នឹងមីនយ៉ុងក៏មិនទាន់អាចបញ្ជាក់បានដែរថាពួកគេជាមនុស្សតែម្នាក់ហើយនាងក៏ចង់ដឹងពីចុងវូដែរចុងវូមានតំណងជាមួយពីណាគេអត់តែចុងវូក៏គ្មានតំណងជាមួយពីណាគេទេហើយចុងវូក៏ឆ្ងល់ដែរលោកណាំក៏ធ្វើអត្តឃាតឬក៏មានខិតកោទៅសម្លាប់គាត់បើមានខិតកោសម្លាប់គាត់មែនណាអញ្ចឹងមានអ្នកធ្វើបាបគេដោយចេតនាហើយហើយមីនយ៉ុងក៏សួរចុងវូដែរចុងវូចង់ស្នើការការពីអត់តែចុងវូក៏មិនត្រូវការទេបើសិនជាមីនយ៉ុងមានរឿងអាយបន្ថែមទៀតអាចតាក់ទងប្រាប់គេផងពេលចុងវូចេញទៅបាត់ដែរមីនយ៉ុងក៏និយាយតែម្នាក់ឯងតែចុងវូនឹងគេដឹងរឿងហ្នឹងមកពីណាមកពេលចុងវូគេមកដល់ឡានគេក៏នឹកឃើញពេលសម្ដីរបស់មីនយ៉ុងសួរគេថាមានរឿងជាមួយពីណាគេដែរអត់ស្រាប់តែគេក៏បានសម័យមានបរោះម្នាក់គេញៀនធ្នាមឲ្យបានសម្លាប់មនុស្សតែខាងតឡាការហ្នឹងក៏បាត់បង់ពលមានពិតរបស់គេហើយចុងវូគេខឹងខ្លាំងមែនទែនពេលបរោះអ្នកហ្នឹងចេញមកហ្នឹងគេក៏ទៅចម្រិតសួរហេតុអីក៏ឯងធ្វើបែបនេះហើយគេក៏បានបើកមុខបរោះអ្នកហ្នឹងបានសម្រាញ់ហើយដោយសារពលមានជនដៃដល់ហ្នឹងអត់បរិហាញតាមពេលដែលចុងវូបើកមុខគេអញ្ចឹងអ្នកកសែតក៏បានដៃថតរូបគេតែម្ដងសាប់តែស្រស់ស្អាតចាយយន់បានតាក់ទងមកជុនវូតែជុនវូគេមិនលើកទេហើយក៏ដាក់បានមកដកជុងវូដំទីពេតតែម្ដងតែជុងវូគេមិននៅអីហើយយូជីនគេឃើញអញ្ចឹងគេក៏សួរនាំលោកជំទាវមានរឿងអីហើយបុកលើស្រីស្រីក៏ឆ្ងល់ដែរតែគាត់គឺជាពីណាគេហើយគាត់ក៏ជាថ្នាក់លើនឹងទីពេតនឹងដែរតាហើយអ្នកស្រីយន់គាត់ខឹងសម្បាដោយសារតែមានពលមានឆាជុងវូនៅលើកសែតដែលជុងវូគេបានវាកាត់ព្យាបាលជនរងគ្រោះដោយសារកាតកម្មហើយយូជីនក៏ប្រាប់អ្នកស្រីយន់កុំអស់អ្នកស្រីយន់នោះប្រួយបារម្ភអីគ្រាន់តែពី3ករណីតែប៉ុណ្ណោះដើម្បីផ្សព្វផ្សាយមន្ទីរពេទ្យហើយគាត់ក៏ចង់ដឹងដែរនេះជាគំនិតពីណាគេបន្ទាប់មកអ្នកស្រីយន់ក៏តរងអ្នកបកបញ្ហាតែម្ដងហើយលោកគេមកក៏ព្យាយាមប្រាប់អ្នកស្រីយន់ធ្វើនេះដើម្បីជួយដល់សង្គមហើយផ្សព្វផ្សាយមន្ទីរពេទ្យរបស់ពួកគេផងដែរហើយក៏មិនមែនធ្វើជារៀងរហូតដែរវាកាត់តែមនុស្ស3នាក់តើតើអ្នកស្រីយន់វិញក៏ខ្វាយខ្វល់ខ្លាំងណាស់ជន់រងគ្រោះដោយអក្រិតកម្មគេគួរតែមើលថែដោយប៉ូលីសហេតុអីក៏ឲ្យយន់វូជាអ្នកធ្វើវិញហើយលោកគេមកក៏រៀងមកបានអាយ័យដែរតែសត្វតំណាក់ជំងឺដែលជន់វូគេបានប្រសែតហើយឪពុករបស់គេទៅប្រចាញ់ពីគុករយៈពេល2ខែតែគាត់បានធ្វើអត្តឃាតខ្លួនឯងដែលបានសន់ទងសម្បត្តិពាក់ព័ន្ធជាមួយនឹងយន់វូហើយអ្នកស្រីយន់គាត់លឺហើយរៀងប្រហែដូចជាគាត់បានជួបបរិសុទ្ធនឹងនៅកន្លែងណាទេហើយគាត់ក៏រឆែកមើលគាត់ធ្លាប់ថតរូបជាមួយលោកណាមកាលលោកណាមជាប់តោចំណែកហេយ៉ុងមុខរបស់នាងត្រូវលបុះមកចំហៀងដែលគេចាក់ទឹកអាស៊ីតហើយលោកគ្រូប៉ែដែលកសួរនាងនាងបានកែសម្ផស្សអត់ហើយហេយ៉ុងនឹងធ្លាប់កែសម្ផស្សកាលពី2ឆ្នាំមុនហើយលោកគ្រូប៉ែដែលក៏ណែនាំឲ្យនាងទៅជួបគ្រូប៉ែដែលនាងជួបលើកមុនទៅដើម្បីព្យាបាលនាងគ្រាន់តែលឺហើយនឹងយំហួយតែម្ដងហើយមីនយ៉ុងក៏ចូលមកលួមលោមគ្រានរងគ្រូចាំនាងជួយរកគ្រូប៉ែឲ្យហើយនាងក៏សួរបន្តទៀតតើនាងអាចស្គាល់ស្ត្រីម្នាក់ហ្នឹងឯងមែនទេហើយហេយ៉ុងនាងមិនអាចស្គាល់ស្ត្រីចម្លែកម្នាក់ហ្នឹងនោះទេហើយនាងខោចិត្តខ្លាំងណាស់នាងក៏បើកមើលរូបថតដែលនាងផុសចុងក្រោយរូបភាពដែលស្អាតជាងគេដូច្នេះនៅមន្ទីរពេទ្យចុងវូគេមានជំងឺប្រុសម្នាក់ដែលគេមកវាកាត់ស្នាមញញឹមហើយពេទ្យពេទ្យក៏នាំគ្នានិយាយសំបីតែមនុស្សប្រុសណាក៏គេមកកែសម្ផស្សដែរហើយគេមានជំងឺតរហូតតែម្ដងហើយយូជីណាក៏សួរការវាកាត់ជន់រងគ្រោះដោយអក្រិតកម្មហ្នឹងហេតុអីក៏មិនបញ្ចប់ឲ្យលឿនលឿនទៅដើម្បីឆាប់បានណាចូលគម្រោងមានតានតែចុងវូគេឲ្យយូជីណាចាប់ដើមមកបងខ្លាញ់ចេញទៅក៏និយាយច្រើនពេកហើយគ្រាន់តែគេចេញមកកន្លែងវាកាត់មកណាអ្នកគ្រូពេទ្យក៏បានយកឯកសារមកឲ្យគេមើលអតិជនស្រីដែលគេវាកាត់ជំងឺហារីកាលពី2ឆ្នាំមុនពេលនេះគេមកម្ដងទៀតដែរក្នុងមានជនរងគ្រោះអក្រិតកម្មហើយពេលចុងវូគេផលិតមើលទៅលបុះរបស់នាងអត់តាន់រៀដាលដល់លបុះចាស់នោះទេហើយមីនយ៉ុងក៏មកខ្សឹបប្រាប់នាងជនរងគ្រោះក្នុងអំពើអក្រិតកម្មហើយហេចុងក៏សួរគ្រូពេទ្យតើមុខរបស់នាងអាចជាសះស្បើយបានអត់នាងខិតខំប្រឹងប្រែងខ្លាំងណាស់ដើម្បីចូលរួមការប្រកួតហើយការប្រកួតចុងក្រោយចិត្តមកដល់ហើយហើយគ្រូពេទ្យក៏ណែនាំឲ្យនាងទៅពេទ្យរៀងរាល់ថ្ងៃដើម្បីមើលមុខរបួសដល់សារមុខរបួសរបស់នាងងាយនឹងឆ្លងមេរោគខ្លាំងណាស់តែហេចុងនាងអត់ចង់ទៅផ្ទះទេដោយសារតែនាងនៅផ្ទះតែម្នាក់ឯងអត់មានអ្នកមើលថែនាងចង់នៅក្នុងមន្ទីរពេទ្យនេះហើយមីនចុងក៏ជួយនិយាយបន្ថែមដោយសារនាងជាជនរងគ្រោះក្នុងអំពើអក្រិតកម្មហើយលោកបាននិយាយមុននឹងថាលបុះរបស់នាងងាយនឹងឆ្លងមេរោគអញ្ចឹងគួរតែឲ្យនាងនៅសម្រាប់នៅទីនេះហើយចុងពូក៏ជាគ្រូពេទ្យពេទ្យកាត់ពិតមែនតែគេឲ្យមិនសិតសម្រាប់នោះទេពេលប្រធានគីមកក៏ដឹងរឿងនេះគាត់សប្បាយចិត្តខ្លាំងណាស់ព្យាបាលមុខមាត់ថ្មីឲ្យតារាម៉ូដែលហើយនឹងអាចផ្សព្វផ្សាយមន្ទីរពេទ្យរបស់គាត់បានទៀតហើយគាត់ក៏គម្រោងផ្សព្វផ្សាយឲ្យជួបជាមួយអ្នកសារព័ត៌មានទៀតហើយចុងពូមកលោកគីមចង់ផ្សព្វផ្សាយអីផ្សព្វផ្សាយទៅតែនាងគឺជាជនរងគ្រោះរលកទី3ហើយហើយគេក៏ឲ្យកញ្ញាយ៉ាងរៀបចំកម្មវិធីដើម្បីវាកាត់ទៅហើយឆ្នៃនៅប៉ូលី
កាងហោកែកបានរៀបការប្រាប់មីនយ៉ងអ្នកស្រីស៊ីនឹងគាត់ដូចចម្លែកណាគាត់នឹងអត់ស្គាល់តារាស្រីនោះទេមិនគួរណាគាត់ដាច់ចាស់ទឹកអាស៊ីទៅដាក់នាងហើយមីនយ៉ងក៏ឲ្យកាងហោរងាឆែកមើលតាមចំណតឡានក្រុងចាត់តាំងពីគាត់ទៅមកពីផ្ទះដែលគាត់នឹងធ្វើការរហូតដល់កន្លែងថតហើយដោយសារតារាស្រីហេជុននាងបានប្រហោះលើប្រព័ន្ធអ៊ីនធឺណិតរបស់នាងអញ្ចឹងពីណាក៏ដឹងដែរថានាងនៅកន្លែងណាហើយរឿងកាន់តែចម្លែកទៀតអ្នកស្រីជិនចង់ឲ្យប៉លីសតាក់ទងប្តីរបស់គាត់ដោយសារគាត់មិនអាចតាក់ទងប្តីរបស់គាត់បានហើយមីនចង់ថាក៏ទៅសួរអ្នកស្រីស៊ីនវិញម្ដងហើយអ្នកស្រីស៊ីនហ្នឹងក៏ចង់ជួបប្តីរបស់គាត់គាត់ក៏ចង់បញ្ចប់រឿងនេះដោយសារតែប្តីរបស់គាត់បានវាយធ្វើបាបគាត់ដោយសារតែគេមានស្រីផ្សេងហើយស្រីម្នាក់ហ្នឹងគេស្លៀកឈុតក្រហមហើយពេលដែលគាត់ក៏ឃើញហេយ៉ុងស្លៀកឈុតក្រហមដែរគាត់ក៏ទៅចេះទៅកាស៊ីដែរដាក់ហេយ៉ុងហើយបច្ចុប្បន្ននេះគាត់ខឹងខ្លាំងណាស់គាត់ថាហេយ៉ុងជាអ្នកចាប់ដាមុនចំណែកនៅទី8ក្រុមគ្រូពេទ្យក៏បានវាកាត់ឲ្យតារាស្រីដែលគេចេះទឹកអាស៊ីតហើយស្របពេលហ្នឹងក៏មានបារម្ភម្នាក់គេឡាយនិយាយអំពីរឿងរបស់ហេជុងប្រព័ន្ធដើមស្របច្បាប់បានចាស់ទឹកអាស៊ីតទៅលើតារាស្រីម្នាក់ហើយអារឿងគេមិនតន់ច្បាស់អីផងមកឡាយនិយាយអីណាដើម្បីទៅយកពីយូនេះហើយចំណែកមីនយ៉ុងនាងមកទីពេទ្យក៏ឃើញបារម្ភម្នាក់ដែលគួរឲ្យសង្ស័យត្រាប់តែនាងមើលទៅក៏ឃើញកន្ត្រកផ្លែឈើមួយកន្ត្រកដែលយកមកផ្ញើឲ្យហេជុងហើយមីនយ៉ុងក៏ទៅសួរហេជុងហេជុងមិនតែដំណងស្នេហាអីអត់ហើយហេជុងនាងគ្មានតែដំណងស្នេហាអីទេហើយមីនយ៉ុងនាងក៏សុំរូបថតដែលហេជុងថតកាលពីម្សិលមិញប៉ុន្តែមិនមែនរូបថតដែលនាងផុសក្នុងសម្ដែងសង្គមនោះទេស្រាប់តែកាងហៅក៏តាក់ទងមកប្តីរបស់អ្នកស្រីស៊ីនហ្នឹងក៏បានបង្ហាញខ្លួនដែរតែគាត់ដល់សុំឲ្យប៉ូលីសទៅជួបគាត់តែម្ដងហើយមីនយ៉ុងក៏ទៅជួបជាមួយប្តីរបស់អ្នកស្រីស៊ីនហើយប្តីអ្នកស្រីស៊ីនហ្នឹងគេថាគេមិននៅផ្ទះពី3ថ្ងៃហេតុអីក៏មានរឿងចឹងកើតឡើងនាងក៏បង្ហាញរូបហេយ៉ុងឲ្យគាត់មើលបញ្ជាក់ថាអ្នកស្រីស៊ីនបានថានាងគឺជាស្រីកំណានប្តីរបស់គាត់ហើយគាត់ដល់មើលរូបតារាស្រីនឹងហើយគាត់លឹងពេញចិត្តមិននឹកស្មានថានាងស្អាតអញ្ចឹងទេហើយកាងហៅឲ្យគាត់និយាយអីប្រយ័ត្នប្រសិនដៃតិចទៅហើយមីនយ៉ុងក៏ប្រាប្រពន្ធរបស់លោកសរំថានាងជាស្រីកំណានរបស់លោកហើយប្តីអ្នកស្រីស៊ីនក៏តបទៅវិញមិនអាចទេស្រីកំណានរបស់ខ្ញុំនៅទីនោះហើយប្រពន្ធរបស់ខ្ញុំក៏ស្គាល់មុខនាងដែរដោយសារតែគេធ្លាប់តាមដានប្រមាណដងហើយប្តីអ្នកស្រីស៊ីនគាត់ថាអ្នកស្រីស៊ីនច្រឡំហើយដោយសារតែជំងឺទឹកចិត្តរបស់នាងដោយសារតែអ្នកស្រីស៊ីនគាត់ដល់លេថ្នាក់មករយៈមកហើយចំណែកអ្នកស្រីស៊ីននៅក្នុងគុកគាត់និយាយតែម្នាក់ឯងហេតុអីក៏មានរឿងនេះកើតឡើងខ្ញុំរៀបនឹងបានទៅប្រឡងបរកញ្ញាករេតទៅហើយហើយមានយ៉ាងមកគេក៏លួចមើលដែរហើយក៏នៅឃើញពេលសំដីប្តីអ្នកស្រីស៊ីនប្រពន្ធរបស់គាត់បើសិនជារកកំណត់ត្រាដែលនាងទៅពេទ្យមិនបានណាប្រហែលជានាងប្រាឈ្មោះមុតភ័ក្ររបស់នាងហ្នឹងឯងហើយបើសិនជាមានកំណត់ត្រាថានាងមិនជំងឺបង្កចរិតនាងប្រកាសជាមានកូនវិបត្តិក្នុងការលែងលះចំណែកហេយ៉ុងនាងក៏មើលការឡាយដែលគេឡាយថានាងជាប្រពន្ធចុងនឹងដែរចាប់តែសង្សារហេយ៉ុនមកមើលនាងដល់ទីពេទ្យដែរហើយគេមិនបានរួមលងអីទេដែលនាងជួបរឿងទាំងអស់ហ្នឹងគេបែរជាស៊ូហេយ៉ុនវិញថាហេយ៉ុនមិនតំណែងទំនងជាមួយប្តីគេមានអត់ធ្វើឲ្យហេយ៉ុនណានខកចិត្តខ្លាំងណាស់មិននឹកស្មានថាសង្សារបស់នាងក៏មិនជឿពេលសំដីរបស់នាងដែរសង្សារបស់ហេយ៉ុនគេមិនជឿដោយសារតែហេយ៉ុនមិនលើកទូរស័ព្ទរបស់គេពេលខ្លះទៅនាងថានាងទៅថតនៅឯស្រុកតែក៏បញ្ចប់ទៅវិញនៅក្នុងក្លឹបហើយជួនកាលទៅគេខលទៅពេកដាយកក៏ជួបមនុស្សប្រោហើយហេយ៉ុននាងក៏បានបញ្ជាក់ដែរប្រហែលជាបុគ្គលិកធ្វើការជាមួយគ្នាគេលែងសើចធ្វើឲ្យហេយ៉ុននាងខឹងខ្លាំងមែនទែនពេលពួកគេឈ្លោះគ្នាមកប្រៅហើយហេយ៉ុនក៏ស្រែកឲ្យសង្សារបស់នាងចេញទៅក្រៅទៅនាងខឹងឲ្យលង្កប់ខ្នើយដាក់គេតតែគ្រូពេទ្យទៅផ្អើលមកមើលហើយនាងឡើងបុស្រោមកចេញពីដៃទៅហើយហើយអ្នកគ្រូពេទ្យអីឡើងភ័យឆាឡោហើយចុងពូក៏សួរទៅសង្សារហេជុនខ្ញុំមកត្រូវការលៀងរបួសតើលោកអត់ចាក់ចេញទេមែនទេតើគេចាក់ចេញទៅហើយហេយ៉ុងនាងខូចចិត្តនាងនាងក៏ត្រូវបារីជក់តែចុងពូក៏កាហាមិនអោយនាងជក់ទេខ្លាចមេរោគមកឆ្លងដល់មករបួសរបស់នាងតែហេជុននាងប្រហែលជាបាក់ទឹកចិត្តហើយនាងមិនចង់ព្យាបាលមករបួសអីទៀតទេនាងបាត់បង់ក្តីសុបិនរបស់នាងហើយហើយឥឡូវហ្នឹងសូមបីតែមិត្តប្រុសក៏បាត់បង់ដែរហើយមិនត្រឹមតែប៉ុណ្ណឹងពួកគេនាំគ្នាជេរខ្ញុំថាខ្ញុំមកជាស្រីកំណាន់ស្រីផិតក្បត់ខ្ញុំមកសន្តិគេចាក់ទឹកអាស៊ីតចឹងហើយខ្ញុំមកស្អប់បណ្ដាញសង្គមទាំងអស់នោះតែខ្ញុំព្យាបាលមុខរបស់ខ្ញុំមកបានអីមកវិញទៀតហើយចុងពូគេណែនាំនាងមកស្ដាប់អញ្ចឹងគេទុកឲ្យនាងសម្រាប់ចាក់ទឹកខ្លួនឯងគេចេញទៅវិញតែម្ដងហើយមីនយើងក៏ព្យាយាមមកនិយាយជាមួយគ្រូពេទ្យបហាជាជនរងគ្រោះនាងមានផលប៉ះពាល់ដល់ផ្លូវចិត្តតែហើយយិនពូក៏តបទៅវិញនាងផ្លូវចិត្តមែនទេទីនេះជាគ្លីនិកកាយសម្ផស្សមិនមែនជាទីពេទ្យដែលផ្លូវចិត្តទេនាងគួរតែបញ្ជូនគេទៅទីពេទ្យផ្សេងទៅហើយមីនយើងនាងក៏ឆ្ងល់ដែរគ្រាន់តែនិយាយរឿងជនរងគ្រោះសោះហេតុអីក៏គេចិត្តក្តៅម្ល៉េះហើយយូជិនគេមកពីក្រោយហ្នឹងគេក៏បាននិយាយថាគេមានអារម្មណ៍តាំងពីដំបូងមកម្ល៉េះដែលឲ្យជូនពូវះកាត់ទៅជនរងគ្រោះអំពីបាតុហេតុដោយសារតែគេមិនចង់ឲ្យអារម្មណ៍របស់គេប៉ះពាល់ជាមួយនឹងជនរងគ្រោះថាគេស្លាប់ឬក៏រស់បានជាគេបដូរមកពេទ្យកែសម្ផស្សអញ្ចឹងលុះយប់ឡើងយូជិនគេក៏ទៅក្លាយជួបមិត្តភ័ក្តិរបស់គេដែលជាមេតាវីហើយនាងក្រុមហ៊ុនរបស់នាងបានឲ្យនាងការពេរឿងក្តីការចេះតែស៊ីដូចគ្នាហើយនាងក៏បារម្ភពីជុងវូដែរជុងវូគេមិនចៃហើយយូជិនក៏តបប្រហែលជាគេមិនអីទេហើយចំណែកជុងវូ
គេមកហាត់កលាទៀតដែរឲ្យបារម្ភរបស់គេស្ងប់តែអារម្មណ៍របស់គេមកស្ងប់អីគេកណឹកឃើញថ្ងៃចុងក្រោយតែគេតាក់ទងជាមួយនឹងសង្សាររបស់គេសង្សាររបស់គេបានស្លាប់ចេញណែនៅប៉ុស្តិ៍ប៉ូលីសកាំងហោឲ្យមានចុងដូចជានៅមិនសុខទេដោយសារតែអ្នកស្រីស៊ីនពេលនេះឲ្យមានមេតវីហើយឲ្យមេតវីហ្នឹងសុំតែអ្នកស្រីស៊ីននៅក្រៅខុំហើយក៏មិនមែនមេតវីធម្មតាដែរមេតវីមកពីក្រុមហ៊ុននោះអក្រកម្មតែម្ដងហើយមានចុងអ្នកក៏មិនអាចឲ្យរឿងហ្នឹងកន្លងផុតដែរនាងចង់ឆែកមើលរឿងក្តីអំពីការជិះតាក់ស៊ីដែរកាលពី2ឆ្នាំមុនបន្ទាប់មកក៏មានខាងសារព័ត៌មានណាចុះផ្សាយអ្នកស្រីស៊ីនដែលបានចាស់តាក់ស៊ីទៅដល់តារាស្រីគាត់មិនបានខំខ្លួននោះទេហើយអ្នកស្រីស៊ីនណាខាងប៉លីក៏បានដោះលែងដោយសារតែមានមេតវីរបស់នាងមកទៅនីហើយពេលដែលគាត់ឲ្យមេតវីចេញមកដល់ក្រៅឯមានយ៉ាងណាក៏សួរបែបដូចដងអូអ្នកស្រីមិនជាប់ខំមែនទេប៉ុន្តែក៏នៅមានការជំនុំជម្រះពីព្រះអញ្ញាដែរហើយនាងក៏យករូបរឿងក្តីអំពីការចាស់តាក់ស៊ីទៅឲ្យអ្នកស្រីស៊ីនមើលហើយអ្នកស្រីស៊ីនហ្នឹងក៏ដូចជាមិនមិនទេតែមេតវីក៏សុំឲ្យប៉លីក៏រំខានកូនក្តីរបស់នាងឯងបន្ទាប់មកមានចុងនាងធ្វើញ៉ៃទូរស័ព្ទជាមួយមធានក្រុមជន់រងគ្រោះដែលរងគ្រោះដោយសារចាស់តាក់ស៊ីពេលនេះឯគេនៅ KSA ជាខុសមីតេកហើយអ្នកស្រីស៊ីនក៏អត់ទៅជាមួយមេតវីទេសុំឲ្យមេតវីតែម្នាក់ឯងទៅហើយមេតវីក៏បានផ្ញើអ្នកស្រីស៊ីនដែរឲ្យអ្នកស្រីស៊ីនណោះស្ងៀមមុនការជំនុំជម្រះរឿងក្តីហើយហាមដាច់ខាតមិនឲ្យគាត់រត់ចិត្តជន់រងគ្រោះនោះទេហើយពេលឯអ្នកស្រីស៊ីនក៏ហៅតាក់ស៊ីជិះទៅកាំងហូគេក៏ជិះឡានតាមពីក្រោយទៅដែរហើយកាំងហូគេតាមអ្នកស្រីស៊ីនតតែគាត់មកដល់ផ្ទះហើយមានជុងក៏ឲ្យកាំងហូបន្តតាមនាងទៀតបន្តិចទៀងនេះឯនាងនឹងចេញក្រៅមិនខានហើយលុះយប់ឡើងអ្នកស្រីស៊ីនក៏មកទីពេទ្យនឹងមែនតាតែវូជុនណាគេក៏បានឃើញហើយអ្នកស្រីស៊ីនក៏ឡើងដល់ចន់លើដែលហេយងនៅនឹងតែម្ដងហើយលោកគ្រូពេទ្យវូជុនក៏តាមមកដែរតែមានជុងក៏ចាប់លោកគ្រូពេទ្យដែរកុំឲ្យតាមណានបន្តទៀតហើយអ្នកស្រីស៊ីនក៏ចូលបន្ទប់របស់ហេយងហើយក៏ដឹងតែថាក្នុងបន្ទប់ហ្នឹងមានកាមេរ៉ាសុវត្ថិភាពហើយក៏ក៏បានយកទូរស័ព្ទមកថតមកហេយងទុកទៀតមិនដឹងថាគាត់តែមានកម្រងធ្វើអីពេទ្យអ្នកស្រីស៊ីនចេញទៅបាត់ហើយលោកគ្រូពេទ្យចុងវូក៏ឆ្ងល់តាមរឿងអីអញ្ចឹងហើយមានជុងក៏ប្រាប់គ្រូពេទ្យវិញលោកផ្លូវចិត្តមែនទេពួកយើងមានកិច្ចសហការសើមកេរជាមួយនឹងប៉ូលីសហើយដោយសារអីកាខំខ្លួនជនល្មើសត្រូវបានចាប់ចោលតែខ្ញុំមកតាមណានជនសង្ស័យអញ្ចឹងហើយលោកកំភៃអីអ្នកជំងឺរបស់លោកគេមានសមត្ថភាពទេហើយជុងពូគេក៏មិនចង់ជួបប៉ូលីសដែលរឹងរូសអញ្ចឹងដែរហើយមានយ៉ាងនាងថានាងមិនបានរឹងរូសអីទេតែនាងបានឃើញអ្វីអ្វីទាំងអស់ដែលអ្នកស្រីស៊ីននឹងគេបានធ្វើហើយអ្នកស្រីស៊ីនក៏ក៏លបលបចេញមកវិញហើយតែមិនអាចរួចពីភ្នែករបស់កាំងហោបានទេកាំងហោគេតាមមើលរហូតហ្នឹងហើយមានជុងមកដល់ហ្នឹងក៏ឲ្យកាំងហោតាមអ្នកស្រីស៊ីនតទៀតចំណែកនៅទីពេទ្យជុនពូក៏បានឃើញប៉ូលីសនាំហេយ៉ាងត្រឡប់មកវិញហើយហើយហេយ៉ាងក៏គ្រាន់តែដកចម្ដៅយន្តភ្លាមណែនឹងទុនជង្គង់តែម្ដងហើយប៉ូលីសក៏លំលោមដែរមិនអីទេការសើបង្កេតនៅមកចាប់ឆាប់ឆាប់នេះហើយពេលជុនពូក៏ត្រឡប់មកវិញនៅតាមផ្លូវគេក៏បានឃើញការផ្សព្វផ្សាយការបង្ហាញម៉ូដរបស់ KBUT នៅតាមផ្លូវហើយគេក៏សម័យឃើញនាងទុនជង្គង់មុនហ្នឹងគេក៏បកឡានមកវិញយ៉ាងលឿនហើយចំណែកហេយ៉ាងនាងអង្គុយមើលរូបថតហើយសួរថាគេសុខសប្បាយអត់មិនដឹងថាម្នាក់ហ្នឹងគឺជាពីណាគេហេតុអីក៏នាងសោកសៅម្លេះចំណែកអ្នកស្រីស៊ីនគាត់ក៏ព្យាយាមតែកតងទូរស័ព្ទទៅពីណាគេទេប៉ុន្តែនាងមិនបានលើកហើយប៉លីសពេលហ្នឹងនៅតែបន្តតាមដានអ្នកស្រីស៊ីនបន្តទៀតហើយចំណែកនៅមន្ទីរពេទ្យវិញលោកគ្រូពេទ្យមកដល់ហើយក៏សួរប៉លីសហេយ៉ាងនៅណាតែប៉លីសអត់ដឹងថាហេយ៉ាងចាញ់ទៅណាដែរហ្នឹងហើយចំណែកអ្នកស្រីស៊ីនគាត់មិនមែនទៅផ្ទះរបស់គាត់ទេពេលគាត់ទៅដល់ហ្នឹងក៏ជួយក្តឹងហើយធ្វើលឹបលោលឹបលោហើយចំណែកហេយ៉ាងនាងឡើងមកទៅលកាហើយមិនដឹងថានាងមានបំណងចង់ធ្វើអីទេនាងក៏បានបិទភ្នែកសម័យថាខ្លួនឯងបានដើរម៉ូតហើយនាងដដាងដៃដើរតែម្ដងហើយចំណែកលោកគ្រូពេទ្យវិញគេតាមរកហេយ៉ាងហើយក៏ដឹងថាហេយ៉ាងឡើងតាមចម្ដាឡានដល់ចន់លើមិនដឹងថាគេទៅតាន់អត់ទេបើហេយ៉ាងនាងដើរបិទភ្នែកនៅឯលើដំបូលហើយនាងក៏ដូចជាក្រិចជើងទៅដែរមិនដឹងថាលោកគ្រូពេទ្យទៅតាន់អត់ហើយសាច់រឿងរបស់យើងក៏ស្លេះត្រឹមហ្នឹងហើយមិនចង់ដឹងថាមានអីបន្តទៀតទេក៏បិទតាមណានជាមួយឯងមិនភាពបន្តទាំងអស់គ្នាណាកូនចានបាយបាយ